កម្មវិធីមនុស្សធម៌ចែកអំណោយដល់ប្រជាពលរដ្ឋចំនួន 106 ប្រជាពលរដ្ឋចំនួន 164 នាក់ថ្ងៃសុក្រ 12 កើតខែមករាឆ្នាំជូតតោសៈពុទ្ធសករាជ 2567 ត្រូវនៅថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2020ក្រោមអធិបតីភាពដល់ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាអរិយវង្សបណ្ឌិតឃីសវណ្ណរតនានិងព្រះមហាធម្មាលង្ការចន្ទសជុនព្រះគ្រូចាតិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ព្រមទាំងលោកជំទាវញ៉ាមសខនសម្តេចក្រឡាហោមសខេងលោកជំទាវអុកញ៉ាហេមចិត្តា លោកជំទាវអុកញ៉ាហេមចិត្តាមហាបាសិកាពុទ្ធសាសនូបត្ថម្ភមហាមាល័យកែកំយ៉ានអាយដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងលោកជំទាវកែស៊ុនសុភីក្រោយពីបញ្ចប់កម្មវិធីមនុស្សធម៌នេះក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកភ្នែកព្រះខេត្តបន្ទាយមានជ័យបានប្រារព្ធកម្មវិធីបំពុះកុលបុត្រហើយក្នុងនោះមានកម្មវិធីសូត្រមន្តនិងដង្ហែអ្នកផងដែរកម្មវិធីបុណ្យនេះ នឹងត្រូវបញ្ចប់នៅក្នុងថ្ងៃស្អែកសូមអរព្រគុណនិងសូមអរគុណ